ខ្ញុំបានផ្ញើប្រវត្តិរូបសង្ខេបទៅឲ្យអតីតសង្សារនឹកស្មានមិនដល់ថាស្អែកឡើងគាត់បានមកទទួលខ្ញុំតាំងពីព្រលឹមឡើងឡានឯងយកឡានមកទីនេះធ្វើអីថែមទាំងបើកចូលមកដល់ទីនេះទៀតមានមនុស្សច្រើនណាស់មើលមកយើងខ្ញុំជិះតាក់ស៊ីទៅខ្លួនឯងក៏បានតើឡើងឡានកុំឲ្យខ្ញុំនិយាយដែរជាលើកទី3ថ្ងៃនេះថ្ងៃបាញ់ទឹកអប់ផងថ្ងៃនេះបាញ់ទឹកអប់ក្លិនក្រអូបម្លេះសក់ក៏បានធ្វើចំណាប័ណ្ណ Sterling ដែរបើអ្នកមិនដឹងទេនឹកស្មានថាអ្នកចង់ទៅសម្ភាសការងារកុំគិតច្រើនពេកខ្ញុំគ្រាន់តែឆ្លងកាត់ផ្លូវជាមួយទេឆ្លងកាត់ផ្លូវផ្ទះរបស់គាត់នៅកណ្ដាលក្រុងតែបើមកដល់សាលារបស់ខ្ញុំយ៉ាងហោចណាស់ក៏2ម៉ោងដែរលោកប្រធានហ្វូពេលនិយាយកុហកភ្នែកមិនសម្លឹងមើលសោះគឺលោកប្រធានហ្វូតើអ្នកសម្ភាសនឹងសួរអ្វីខ្លះទៅបង្ហាត់បន្តិចមកសុំទោសខ្ញុំលែងជាសង្សាររបស់អ្នកហើយដូច្នេះគ្មានភារកិច្ចត្រូវប្រាប់អ្នកទេដឹងហើយអ្នកជំនួយល្បីល្បាញខាងចុងគំនុំសង្សឹកអាចមកសម្ភាសបានគឺជារឿងចម្លែកខុសប្រក្រតីទៅហើយសូមអភ័យទោសតើកញ្ញាវេនដែលមកសម្ភាសការងារមែនទេសូមអញ្ជើញខាងនេះបរិយាកាសរបស់ក្រុមហ៊ុនធំពិតជាល្អមែនមិនសូវតានតឹងប៉ុន្មានទេលោកប្រធានហ្វូអ្នកសម្ភាសរបស់ខ្ញុំមកដល់ពេលណាខ្ញុំផ្ទាល់ជាអ្នកសម្ភាសខ្ញុំគ្រាន់តែជាអ្នកមកសម្ភាសធ្វើការវឹកហាត់សោះចាំបាច់ធ្វើរឿងធំដុំម្លេះពេលដែលឲ្យខ្ញុំបោកខោអាវនិងជួបផ្ទះពីមុនមកហេតុអ្វីមិនឃើញថាជារឿងធំដុំផងវាមិនដូចគ្នាទេពេលនោះយើងជាសង្សារគ្នាតែឥឡូវគឺជាកន្លែងការងារចុះហេតុអ្វីឥឡូវមិនអាចបោកខោអាវនិងធ្វើម្ហូបឲ្យខ្ញុំបានទៀតវេនយូអ្នកនៅតែមិនប្រែប្រួលសោះពេលប្រើប្រាស់រួចហើយក៏ដាច់ចិត្តបោះបង់ចោលភ្លាមលោកប្រធានហ្វូរឿងពីមុនខ្ញុំពិតជាសុំទោសខ្លាំងណាស់ទម្លាប់អាក្រក់ទាំងនេះខ្ញុំនឹងកែប្រែវាម្ដងទៀតពេលធ្វើការខ្ញុំមិនស្គាល់អ្នកច្បាស់ទេឬអ្នកអាចកែវាបានទេតើអ្នកញ៉ាំបាយឆ្ងាញ់អត់បើគ្មានខ្ញុំធ្វើម្ហូបតើអ្នកដឹងរឿងគេងលក់ស្រួលទេបើគ្មានកន្លែងកាយសម្ភាររបស់ខ្ញុំសម្ភារខុសប្រធានបទហើយលោកប្រធានហ្វូមានទស្សនៈអវិជ្ជមានជាមួយខ្ញុំខ្លាំងម្ល៉េះខ្ញុំមិនសម្ភារទៀតត្រឡប់មកវិញអ្នកត្រូវបានជ្រើសរើសហើយចូលធ្វើការហើយត្រូវខំប្រឹងធ្វើការឲ្យអស់ពីលទ្ធភាពកុំហ៊ានលួចខ្ជិលឲ្យសោះប្រយ័ត្នខ្ញុំកាត់ប្រាក់ខែចោលវេនយ៉ូឯងមកធ្វើអីទីនេះមកធ្វើការឯងហៅអានឹងថាធ្វើការពេលដំបូងគឺអញទេតើដែលទាត់បងជឿហានចោលឥឡូវបែរជាមកនៅចិត្តគាត់វិញឯងមានក្នុងបង្អែកជ្រែងម្លេះឥឡូវការងារពិបាករកណាស់ចុះបើទៅធ្វើការនៅក្រុមហ៊ុនខ្ញុំទៅប្រាក់ខែគុណនឹង2លក្ខខណ្ឌបំពេញចិត្តឯងទាំងអស់គឺពិតមែនចុះសំណងបំពេញកិច្ចសន្យាឈប់សម្រាកវាថ្លៃបន្តិចហេខ្ញុំជាអ្នកចេញទៅភ្លាមព្រមព្រៀងឆាប់ដល់ទៅបើសិនជាបងជឿហានឃើញខ្ញុំនាំអញទៅគាត់មុខជាខូចចិត្តឈួតមិនខានទេចាសលោកស្រីប្រធានទៅណាទៅបន្ទប់ទឹកនឹងហ៎យកកៅទឹកទៅបន្ទប់ទឹកដែរហ៎ឲ្យពិតជាចូលចិត្តញ៉ាំរបស់ដែលខ្ញុំទិញឲ្យមែនមានលុយគឺជាគុណសម្បត្តិរបស់ខ្ញុំគាត់មើលឃើញលុយរបស់ខ្ញុំគឺគាត់មើលឃើញគុណសម្បត្តិរបស់ខ្ញុំហើយឯងភ្ញាក់ខ្លួនឡើងពេលដែលគាត់បោះបង់ឯងចោលឯងយំវេទនាប៉ុណ្ណាទៅប្រាប់ទៅបងហ្វាផ្អាក់លុយកាក់ចាយវារបស់គាត់ទាំងអស់ហើយនាំគាត់ចេញទៅងាយដើរតាមគេគឺខ្ញុំឲ្យឯងមិនទាន់គ្រប់គ្រាន់មែនទេគាត់ពិតជាឲ្យច្រើនជាងបងមែនប៉ុន្តែខ្ញុំមានការដឹងខុសត្រូវមកស៊ីបាយនៅទីនេះ100មិនសូវទៅក្រុមហ៊ុនគាត់រាល់ថ្ងៃគ្រប់គ្នាពេញចិត្តទាំងអស់ពេញចិត្តមនុស្សរបស់ខ្ញុំត្រូវគេទាញយកទៅឯងគិតថាខ្ញុំពេញចិត្តខ្ញុំគ្រាន់តែជាមនុស្សអាក្រក់ម្នាក់ប៉ុណ្ណោះឯងធ្វើឲ្យក្រុមហ៊ុនល្អខ្លាំងណាស់ជ្រើសរើសតែជាអ្នកមានសមត្ថភាពខ្ពស់ទោះបីជាធ្លាប់ស្រឡាញ់គ្នាក៏ដោយក៏ខ្ញុំមិនចង់ឲ្យឯងខាតបង់ដែរទើបដឹងថាខ្ញុំហេតុអ្វីក៏នៅតែហ៊ានចិត្តដាច់បោះបង់ខ្ញុំចោលកាលពីពេលនោះឯងពិតជាមានប្រុសផ្សេងនៅខាងក្រៅមែនទេខ្ញុំធ្លាប់ចិញ្ចឹមតែសត្វឆ្កែមួយក្បាលឈ្មោះដូដូតែប៉ុណ្ណោះឯងដឹងច្បាស់ណាស់ថាអ្វីដែលខ្ញុំនិយាយនឹងមិនមែនឆ្កែទេគឺប្រុសព្រានណាដែលធ្វើឲ្យឯងវង្វេងស្មារតីបានជាហ៊ានបោះបង់ខ្ញុំដែលជាបុរសសង្ហាមានលុយនិងគ្រប់លក្ខណៈល្អឥតខ្ចោះម្នាក់នេះចោលពួកយើងបានបែកគ្នាហើយហ្វូជឿហានកុំរំលឹកពីរឿងចាស់អីខ្ញុំដឹងច្បាស់ណាស់ថាបែកគ្នាហើយតើខ្ញុំគិតថាខ្ញុំនឹងល្ងងម្ដងទៀតហ៎អត់ទេឯងបានចុះហត្ថលេខាលើកិច្ចសន្យាហើយគឺត្រូវតែបំពេញការងារឲ្យគ្រប់កំណត់ទើបអាចចេញបានសំណងបំពេញកិច្ចសន្យាគឺថ្លៃណាស់ដែលធ្វើឲ្យឯងគ្មានប្រាក់សំបីតែមួយកាក់តតែមករកសុំជំនួយពីខ្ញុំភ្លេចដូលហេដើម្បីលិខិតបញ្ជាក់ការអនុវត្តការងារគឺគាត់ឲ្យដែលព្រមទទួលខ្ញុំយ៉ាងហោចណាស់ក៏ត្រូវតស៊ូឲ្យបាន3ដងជាងនេះដែរចង់ត្រូវគ្នាវិញមែនទេខ្ញុំសង្ឃឹមឲ្យសោះមិនមែនទេលោកប្រុស
មិញនេះខ្ញុំច្រឡំទេខ្ញុំនឹងខិតខំធ្វើការឲ្យបានល្អកុំមកធ្វើជាសុំទោសខ្ញុំដោយសារតែឯងជាបុគ្គលិកថ្មីឲ្យសោះទើបតែមកបានប៉ុន្មានថ្ងៃសោះហ៊ានចង់បដូរការងារហើយបើជាអ្នកអតីតគេដេញចេញបាត់ទៅហើយគឺឯងរស់នៅស្រួលពេកហើយបានជាចង់រៀនស្ងប់ចិត្តបែបនេះបងស្រីទីនេះហើយគឺជាកន្លែងល្បីខាងការងារដ៏នឿយហត់របស់ក្រុមហ៊ុនយើងកមើលទៅការវឹកហាត់ការងារបន្ទាប់ពីនេះកុំសង្ឃឹមថានឹងបានរស់នៅស្រួលឲ្យសោះស្មានតែបុគ្គលិកវឹកហាត់ដែលមកដោយមិនបានរំពឹងទុកមួយនេះនឹងត្រូវមិត្តរួមការងាររើសអើងនិងចំអកឲ្យទៅហើយប៉ុន្តែការពិតគឺមិនមែនបែបហ្នឹងទេពេលដែលខ្ញុំមកដល់មិត្តរួមការងារគឺល្អជាមួយខ្ញុំខ្លាំងណាស់មានចំណីអាហារអីក៏ចែកខ្ញុំញ៉ាំដែរបងស្រីមុននឹងបងស្គាល់ខ្ញុំមែនទេពួកយើងគឺដឹងស្រាប់ហើយឯងនឹងហើយដែលជាអតីតសង្សារដែលបានបោះបង់លោកប្រុសចោលអូយមកខ្ញុំនិយាយច្រឡំហើយពេលដែលខ្ញុំមិនទាន់បាននិយាយបណ្ដាញព័ត៌មានក្រុមហ៊ុនធំប៉ុន្តែពេលដែលស្ងប់ស្ងាត់ទៅគឺសុទ្ធតែជារឿងការពីអតីតកាលក្រោយពីបានកំណត់ទំនាក់ទំនងស្នេហាគ្នារួចមកគាត់បានប្រព្រឹត្តចំពោះខ្ញុំយ៉ាងល្អឥតខ្ចោះពេលដែលបានទៅលេងវីឡាដ៏ប្រណិតរបស់គាត់នៅតំបន់អ្នកមានជាលើកដំបូងខ្ញុំស្ទើរតែបើកភ្នែកមិនចង់រួចទៅហើយថែមទាំងមានអាំងហែទឹកធំទៀតផងរយហានពេលនៅចំពោះមុខអ្នកដទៃគឺមានភាពម៉ឺងម៉ាត់និងដាច់ខាតប៉ុន្តែពេលនៅផ្ទះវិញគាត់បែរជាអ្នករៀបចំធ្វើម្ចាស់ផ្ទះធ្វើបាយដុសសម្អាតនិងបោកគក់ខោអាវថែមទាំងជួយរៀបចំរបបអាហារនិងការសម្រាករបស់ខ្ញុំយ៉ាងមានសណ្ដាប់ធ្នាប់ទៀតផងប៉ុន្តែខ្ញុំកាន់តែមានសុភមង្គលខ្ញុំក៏កាន់តែដឹងច្បាស់ពីគម្លាតរវាងពួកយើងខ្ញុំគ្រាន់តែជាស្រីខ្ជិលដែលចង់ដេកស្រួលខណៈដែលគាត់គឺជាបុរសខ្លាំងដែលបើកឡានមេបាច់ដ៏អស្ចារ្យគេនិយាយគ្នាថាគាត់គួរតែស័ក្តិសមនឹងមនុស្សស្រីដែលមានអំណាចខ្លាំងក្លាមិនមែនជាខ្ញុំឡើយអេដាមិនលើកទូរស័ព្ទមិនតបសារបើទោះជាបងជឿថាអូនត្រូវគេចាប់ពង្រត់ក៏បងមិនជឿថាអូនចង់បែកគ្នាដែរបងមិនមែនជាប្រភេទមនុស្សដែលខ្ញុំចូលចិត្តទេចុះអូនចូលចិត្តបែបណាបងអាចកែប្រែបានឲ្យតែមិនមែនបងមនុស្សណាក៏បានដែរចុះរឿងរ៉ាវដែលពួកយើងធ្លាប់ស្រឡាញ់គ្នាវាជាស្អីចាត់ទុកថាបងមានការចងចាំល្អចុះបងឆៃហែនធ្លាប់ជួបមនុស្សស្រីប្រភេទណាខ្លះទៅអូនគ្រាន់តែគួរឲ្យស្រឡាញ់ជាងពួកគេបន្តិចបន្តួចប៉ុណ្ណោះមកដល់ពេលនេះហើយគាត់នៅតែសរសើរខ្ញុំទៀតហេតុអ្វីក៏ខ្ញុំមិនអាចជឿចាប់ទៅពួកយើងបានកាត់ផ្តាច់រាល់ទំនាក់ទំនងទាំងអស់រហូតដល់ពេលដែលខ្ញុំបញ្ចប់ការសិក្សាពេលដែលរកការងារដែលធ្វើការ5ថ្ងៃសម្រាប់2ថ្ងៃនិងមិនបាច់ធ្វើការថែមម៉ោងមិនបានខ្ញុំក៏បានផ្ញើប្រវត្តិរូបសង្ខេបទៅឲ្យគាត់ដោយអចេតនាខ្ញុំដើមឡើយមិនបានរំពឹងទុកអីទេប៉ុន្តែគាត់ពិតជាបានឲ្យខ្ញុំមកធ្វើការមែនដឹងច្បាស់ណាស់ថាខ្ញុំមិនស័ក្តិសមនឹងទីនេះទេការមកធ្វើការគ្រាន់តែដើម្បីយកលិខិតបញ្ជាក់ការអនុវត្តការងារតែប៉ុណ្ណោះរងចាំរហូតដល់បញ្ចប់ការសិក្សាខ្ញុំនឹងត្រឡប់ទៅស្រុកកំណើតវិញដើម្បីបន្តអាជីវកម្មចិញ្ចឹមក្តានឬមន់របស់គ្រួសារខ្ញុំហើយរស់នៅប្រកបដោយសេរីភាពពិតប្រាកដប្អូនមកពីសាលាមួយណាដែរគឺមកពីសាលាក្រុមហ៊ុននេះពិបាកចូលណាស់បើទោះជាគ្មានបទពិសោធន៍ការងារក៏អាចចូលបានដែររៀនច្បងប្អូនប្រកាសជាមានសមត្ថភាពការងារខ្លាំងក្លាណាស់ទើបអាចចូលបានខ្ញុំគ្រាន់តែជាមនុស្សដែលចូលតាមក្នុងបង្អែកហើយគ្រាន់តែចង់មកកេងយកប្រាក់បៀវត្សតែប៉ុណ្ណោះរៀនច្បងសូមជួយបង្រៀនបទពិសោធន៍ការងារដល់ខ្ញុំបន្តិចទៀតមកខ្ញុំតែងតែយកចំណីអាហារមកឲ្យប្អូនជារៀងរាល់ថ្ងៃអូនអើយកុំរៀនអីទៀតបងត្រឹមតែជាអ្នកមកបន្លំយកលិខិតបញ្ជាក់ការងារប៉ុណ្ណោះចូលមកព្រោះតែក្នុងបង្អែកសិក្សានេះសុទ្ធតែជាទឹកភ្នែករបស់អ្នកមានក្នុងបង្អែកទេតើប្អូនមានអារម្មណ៍ថាស្រាប់តែធាតុអាកាសត្រជាក់ខុសពីធម្មតាទេដូចជាប្រហែលជាម៉ាស៊ីនត្រជាក់ខូចហើយមើលទៅអាហើយមិនបាច់ទេប្អូនយកទៅញ៉ាំខ្លួនឯងទៅចុះមិនដែររៀនច្បងថ្ងៃទី2 Fushahen បានបង្កប់ឲ្យ Cheole ធ្វើការងារកើនឡើងដល់ទៅ5ដង Fushahen ម្នាក់នេះចិត្តដាច់ខ្លាំងណាស់ឲ្យមនុស្សម្នាក់ធ្វើការងារជំនួសមនុស្សដល់ទៅ5នាក់ល្អណាស់នេះគឺជាការទទួលស្គាល់នឹងការកែប្រែខ្លួនខ្ញុំពីសំណាក់ក្រុមហ៊ុនហើយទីក្រុងនេះពិតជាតានតឹងខ្លាំងណាស់ត្រឡប់ទៅផ្ទះវិញបើក៏ស្ថានចិញ្ចឹមមាន់ប្រហែលជាជម្រើសដ៏ត្រឹមត្រូវបំផុតអាឡូលោកប្រធានចិត្តដល់ម៉ោងចេញពីធ្វើការហើយមានរឿងអីហ៎ឡើងមកដំឡើងប្រាក់ខែឲ្យចាស់លោកប្រធានខ្ញុំឡើងទៅឥឡូវនឹងហើយចូលចិត្តបុគ្គលិកអ្នកអនុវត្តការងារម្នាក់នោះម្លេះអត់ចូលចិត្តទេគាត់មានកន្លែងណាល្អជាងខ្ញុំទៅនៅក្មេងហើយមិនបានជាបងតែងតែនិយាយជាមួយគាត់ថែមទាំងពេលខ្លះតែងតែគេចមុខពីខ្ញុំទៀតបងចេះថែរក្សាខ្លួនយ៉ាងល្អហើយក៏ហាត់ប្រាណរាល់ថ្ងៃដែរតើប្អូនមិនចូលចិត្តត្រង់កន្លែងណាលោកប្រធានរងសូមរក្សាកិត្តិយសផងហេតុអ្វីបានជាប្អូនស្អប់បងខ្លាំងម្ល៉េះខ្ញុំអត់បានស្អប់បងទេបើអីចឹងមិនបានសុំបែកគ្នាមានបញ្ហាអីយើងប្រឈមមុខទាំងអស់គ្នាគ្រាន់តែព្រោះតែគម្លាតគ្រួសារទើបអូនហ៊ានផ្ដាច់ការសុំបែកពីបងចោលអញ្ចឹងហ៎សុំទោសមិនបាច់សុំទោសទេអ្វីដែលបងចង់បានគឺការត្រូវគ្នាជាមួយបងវិញសុំទោសបងអាចចូលរួមជាមួយកសិដ្ឋានចិញ្ចឹមមាន់របស់គ្រួសារប្អូនបានប្រសិនបើប្អូនគិតថាផ្ទៃខាងក្រោយគ្រួសារប៉ះពាល់ដល់អារម្មណ៍បងអាចបោះបង់វាចោលបានមនុស្សយើងត្រូវដឹងថាអ្វីដែលសំខាន់បំផុតសម្រាប់ខ្លួនឯងសម្រាប់បងអ្វីដែលសំខាន់បំផុតគឺប្អូនបងអាចជួយប្អូនគ្រប់គ្រងកសិដ្ឋានចិញ្ចឹមមាន់ដើម្បីឲ្យវាឈានដល់កម្រិតអន្តរជាតិសូមកុំបោះបង់បងអី
ឃើញលោកប្រធានបែបនេះចិត្តរបស់ខ្ញុំពិតជាត្រូវរលាយអស់ហើយត្រូវគ្នាវិញក៏មិនមែនថាអត់បានដែរចាំមើលកាយវិការរបស់លោកប្រធានសិនចុះក៏មិនបានបង្រៀនឯងធ្វើការងារអ្វីដែរប៉ុន្តែឯងធ្វើឲ្យខ្ញុំយល់ថាជីវិតមិនមែនមានតែការងារនោះទេគឺត្រូវចេះសម្រាកនិងរស់នៅនេះពិតជាហត់នឿយខ្លាំងណាស់គេការគេចវេសពីការងារគឺជារឿងល្អមនុស្សម្នាក់សុទ្ធតែមានរបៀបរស់នៅរៀងខ្លួនធ្វើតាមចង្វាក់បេះដូងរបស់ខ្លួនឯងទៅបានហើយតើវាហះពេកទេគ្រួសារខ្ញុំគ្រាន់តែជាអ្នកចិញ្ចឹមមាន់ប៉ុណ្ណោះពួកយើងទុកចិត្តលើភ្នែករបស់លោកប្រធានណាស់ហើយទន្ទឹងរង់ចាំជួបកូនយូរហើយកូនស្រីឲ្យមនុស្សពិតស្អាតជាងក្នុងរូបថតទៅទៀតប៉ាម៉ាក់មកដល់ផ្ទះហើយកុំក្រអឹតក្រទុំអីនេះថ្លៃពេកហើយម៉ាក់នេះគឺសម្រាប់រៀបចំឲ្យកូនប្រសាររបស់ត្រកូលហ្វូរបស់យើងក្មេងប្រុសនេះពិតជាឧស្សាហ៍ព្យាយាមមែននៅក្នុងវិស័យហិរញ្ញវត្ថុអាចរកលុយបានហូរហៀតែនៅទីនេះបែរជាចេះបោះទឹកកកយ៉ាងប៉ិនប្រសប់ទៅវិញរូបភាពនេះគឺខុសគ្នារហូតដល់ថ្នាក់បែកបាក់ខុសឆ្ងាយដាច់ស្រឡះហើយកូនប្រសារនេះឪពុកទទួលស្គាល់ហើយក៏គំរោគបានដែរឯសុទ្ធមន់វិញគឺសុទ្ធតែសង្កត់ចិត្តលើគាត់ហ្មងនេះជាហូរម៉ូនកម្រិតកំពូលមែនទេសូម្បីតែមន់ក៏ទ្រាំមិនបានដែរមានតែបងម្នាក់ប៉ុណ្ណោះដែលតែងតែជួយសង្គ្រោះអូនជានិច្ចពេលណាដែលបងរៀបចំរឿងទាំងអស់នេះវាងយូឲ្យរៀបការជាមួយបងបានទេលោកប្រធានឲ្យយល់ព្រមចំនួនអតីតកាលទាំងអស់សុទ្ធតែបានរលាយបាត់អស់ហើយបានជួបលោកប្រធានគឺជាសុភមង្គលរបស់ខ្ញុំឆាប់ខាងមុខនឹងឆ្នាំទៅទៀតពួកយើងនឹងបន្តដំណើរជាមួយគ្នាជារៀងរហូត